បីសំភាយហើយលោកសោមអាយបានទម្លាយអំពីមូលហេតុនឹងបងអក្រាតអំពីលោកយុត្រាឆានីលក់ដីខ្សលបងប្អូនជាទីគោរពរាប់អានរឿងនេះកាន់តែធុំទៅធុំទៅហើយស្របពេលដែលលោកយុត្រាឆានីកំពុងតែរងនឹងការចោបប្រក annt ក្រោយពេលដែលដីដែលលោកពូអង្កន់លក់គឺត្រូវបានគេពាត់របងក្រោយពេលដែលមានការទិញលក់ទាំងដុលតែម្ដងចំណែកឯក ார ណីដែលពូជាលោជាលោអង្កន់លក់ឲ្យប្រជាពលរដ្ឋចិត្តអស់នោះមានការលក់យកលុយយកទៅបាន យោគទើធ្វើមានធ្វើបានករណីនេះផងណៃបងយងទៅតាមការបញ្ជារបស់លោកសុម aign នៅក្នុងពេលថ្មីថ្មីនេះលោកបានបញ្ជាយ៉ាងច្បាស់ច្បាយពីព្រោះថាលោកយុត្រាចានីក៏ជាជនរងគ្រោះម្នាក់ដែរហើយនៅក្នុងនោះលោកសុម aign ក៏មានជាប់ពាក់ព័ន្ធជាមួយនឹងដីនៅកន្លែងនោះដែរបងយងទៅតាមការបញ្ជាដោយសារតែដីខាងលើគឺមានជាប់បញ្ហាជាច្រើនគឺដោយសារតែអ្នកដែលលួចលក់ដីនោះគឺវិជលុយរត់បាន ហើយច្បាប់មិនទាន់អាចដោះស្រាយបានព្រោះថាអ្នកដេវីតលុយរត់ចាប់មិនទាន់បានចំណែកលោកយុទ្ធរាជឆានីខំព្យាយាមដោះស្រាយដែរតែដោះស្រាយមិនចេញដោយសារតែករណីរឿងលុយនោះវាមានទំហំធំពេក យ <Nee liksomality> <tie efecto> ៉ាងណាក៏ដោយករណីរឿងរ៉ាវលោកស៊ីដីខ្សលរហូតដល់មានការបោកប្រាស់គ្នានេះក៏ប៉ុន្តែបងក៏ឲ្យមានការចាប់អារម្មណ៍នឹងអ្នកផ្អល់ពេញមណ្ដងសង្គមដែលមានអ្នកសិល្បៈជាច្រើនមានការចាញ់បោករឿងទីនេះនិងលក់ដីនេះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយឺសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀត ពុកម៉ែបងប្អូនជាទីគោរពរាប់អានពពន់ជាមួយនឹងរឿងរ៉ាវមួយរយៈពពន់ជាមួយនឹងលោកយុទ្ធរាឆានីក្រោយពេលដែលអ្នកសិល្បៈដូចគ្នាបានបញ្ហាញថាលោកយុទ្ធរាឆានីលក់ដីខ្ចលរហូតដល់ប្រជាពលរដ្ឋផ្សេងៗទីនដែលទិញដីពីលោកយុទ្ធរាឆានីតែมันបានដីឥឡូវនេះមូលហេតុនៅពីក្រោយត្រូវបានលោកសោមាចបកអក្រាតខ្ទេចដោយដីនៃការលក់នេះបើយោងទៅតាមការបញ្ជាក់มันແມ່ນតែលោកសោមាចតែម្នាក់ទេនឹងមានអ្នក សលបៈមួយចំនួនទៀតដែលត្រូវបានចាញ់បោកទីនេះដីខ្ចូលនេះយ៉ាងណាក៏ដោយបងយងទៅតាមការបញ្ជាក់នោះគឺលោកយុត្រឆានីក៏រងនូវអំពើនៃការធ្វើបាបពីគេដែរដោយដីនេះទីញភៀហុនចូលគ្នាស្រាប់តែភៀគីម្នាក់ទៀតបានលួចលូកដោយស្ងាត់ស្ងាត់នឹងរួចហើយអ្នកដែលទីញគេក៏ពោះរបងយកទៅចំណែកឯលោកយុត្រឆានីក៏កំពុងតែព្យាបាលរោគដំណោះស្រាយដើម្បីដោះស្រាយឲ្យប្រជាជនដែរ នឹងក៏ដូចជាអ្នកសិល្បៈដូចគ្នាណាប៉ុន្តែដោយសារតែលុយវាមានទំហំធំពេកដូច្នេះតែធ្វើឲ្យលោកយុត្រាឆានីມັນអាចដល់ស្រ័យចេញដូច្នេះឯលោកយុត្រាឆានីលោកមានតែរងចាំរងចាំពេលវេលាដូចដែលបងប្អូនបានដឹងហើយគឺលោកថារងចាំដំណោះស្រ័យគឺមានន័យថាលោករងចាំសមត្ថកិច្ចតាមចាំម្នាក់ទៀតដែលជាជិញ្ជូនមកប្រាស់នឹងលក់ដីដែលជា ដីដែលទីញភៀហ៊ុនចូលគ្នាហើយពុះអង្កន់លក់បែកជាមកខាងទៀតលួយលក់ហើយលើកលួយរត់បានចំណាយຕົកឲ្យលោកយុទរាឆានីទៅទូរក្នុងថ្មបាក់និងខូចកិត្តិយុគគេឈ្មោះបើយ៉ាងនេះនិយាយទៅដីនេះគឺលក្ខណៈជាការទីញចូលហ៊ុនគ្នានិងពុះលោលក់ជាមួយគ្នាប៉ុន្តែជាចុងក្រោយបែកជាអ្នកដែលលួយលក់លើកលួយរត់បានចំណែកឯប្រជាជនក៏ដូចជាអ្នកសិល្បៈដូចគ្នា អត់បានដឹងរឿងនេះគាត់ក៏បានបង្ហើបរឿងរាយទាំងនេះធ្វើឲ្យខ້ອຍកិត្តិយសរបស់លោកយុត្រាឆាននេះរហូតមកទុននឹងពេលបច្ចុប្បន្ននេះប្រជាពលជាមួយនឹងលោកយុត្រាឆាននេះលោកកំពុងតែទទួលរងនឹងការចោទប្រកាន់ថាលក់ដីខុសច្បាប់និងជាពិសេសអតិថិជនអស់ចំណឿនឹងមិនត្រឹមតែបំណងបាយងទៅតាមការបញ្ជាគឺលោកយុត្រាឆាននេះក៏ជាអ្នករងគ្រោះដែរហើយលោកគឺជាអ្នកទទួលរងថ្មបាក់ដ៏ធំ ខូចទាំងកិត្តិយសគេឈ្មោះនឹងមិនត្រឹមតែប៉ុណ្ណោះក៏កំពុងតែប្រឈមនឹងផ្លូវច្បាប់ទៀតប៉ុន្តែលោកជាមួយនឹងលោកសង្គមក៏បានដាក់ពាក្យបណ្ដឹងរួយរាល់ហើយសមាជិកអាញាធិបតេយ្យកំពុងតែធ្វើការដើម្បីខាត់ខ្លួនចំពោះបុគ្គលដែលលួចលក់យកលុយរົດនោះដូចដំណើរមាននេះមានប៉ុណ្ណឹងដើម្បីទៅទស្សនាព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like